ប្រជាជនកម្ពុជានាំគ្នាប្រពៃពិធីបុណ្យនេះមិនដែលអាខានឡើយចាប់ពីថ្ងៃ100ខែភក្តបុត្ររហូតដល់ថ្ងៃទី15រោចដែលមានរយៈពេល15ថ្ងៃដែលយើងហៅថាបុណ្យ1បុណ្យ2រហូតដល់ថ្ងៃបញ្ចប់គឺជាថ្ងៃភ្ជុំបិណ្ឌបុណ្យភ្ជុំបិណ្ឌត្រូវបានធ្វើឡើងតាមបែបព្រះពុទ្ធសាសនាបុណ្យភ្ជុំបិណ្ឌជាពិធីបុណ្យមួយក្នុងចំណោមពិធីបុណ្យធំៗដទៃទៀតនៃរាជពិធីទ្វាទសមាសនៅក្នុងរាជព្រះបាទអង្គឌួងទ្រង់ដើម្បីលើកទឹកចិត្តដល់កងទ័ពដែលបានច្បាំងឈ្នះត្រឡប់មកវិញព្រះអង្គក៏បានបង្កើតបុណ្យភ្ជុំបិណ្ឌនេះឡើងអាស្រ័យនឹងប្រវត្តិរឿងក្នុងព្រះពុទ្ធសាសនាប្រជាជនកម្ពុជានាំគ្នាប្រពៃពិធីបុណ្យនេះមិនដែលអាខានឡើយគឺចាប់ពីថ្ងៃ100ខែភក្តវត្តរហូតដល់ថ្ងៃទី15ដែលមានរយៈពេល5ថ្ងៃដែលគេហៅថាបុណ្យ1បុណ្យ2រហូតដល់បុណ្យបញ្ចប់គឺថ្ងៃភ្ជុំបិណ្ឌបុណ្យភ្ជុំបិណ្ឌត្រូវបានធ្វើឡើងតាមរបៀបបែបពុទ្ធសាសនាហើយជារៀងរាល់ឆ្នាំនៅពេលដល់ថ្ងៃខែដែលត្រូវប្រពៃពិធីបុណ្យភ្ជុំបិណ្ឌគ្រប់បងប្អូនកូនចៅសាច់ញាតិសន្តានទាំងអស់ទោះនៅទីជិតឬឆ្ងាយតែតែធ្វើដំណើរទៅជួបជុំគ្នាជាពិសេសឪពុកម្ដាយដើម្បីរៀបចំម្ហូបអាហារបាយសម្លចង្ហាន់យកទៅប្រគេនព្រះសង្ឃដែលគង់នៅវត្តអារាមប្រវត្តិបុណ្យភ្ជុំបិណ្ឌពាក្យថាភ្ជុំបិណ្ឌមកពីពាក្យភ្ជុំរួមគ្នាជាមួយពាក្យបិណ្ឌដែលមានន័យថាការប្រមូលឲ្យមូលឬក៏ពូនឲ្យជាដុំមកពីភាសាបាលីដុំបាយដូច្នេះយើងអាចសម្គាល់ពាក្យនេះតាមពិធីងាយបានថាគឺជាការប្រជុំឬការប្រមូលផ្ដុំដុំបាយការពូនដុំបាយដំបាយជាដុំដែលយើងហៅថាបាយបិណ្ឌមកតាមតម្រាចារតាមប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាយើងបានបង្ហាញថាពិធីបុណ្យភ្ជុំបិណ្ឌកើតមានតាំងពីបុរាណកាលមកម្ល៉េះប៉ុន្តែទោះត្រង់ថាកាលពីសម័យមុនគេមិនហៅថាភ្ជុំបិណ្ឌទេដោយនៅក្នុងពិធីនេះគេមានបែងចែកជា2ថ្នាក់ថ្នាក់ដំបូងគឺគេចាប់ផ្ដើមធ្វើចាប់ពីថ្ងៃទី1រោចរហូតដល់14រោចដែលជាវេរណៈភ័ត្រភ័ត្រធ្វើតាមថ្ងៃជាបន្តបន្ទាប់ចំណែកមួយថ្នាក់ទៀតគេធ្វើនៅថ្ងៃទី15រោចដែលគេហៅថាបុណ្យភ្ជុំពិធីបុណ្យទាំង2នេះបច្ចុប្បន្នត្រូវបានយើងបូករួមបញ្ចូលគ្នាដោយហៅកាត់ថាពិធីបុណ្យភ្ជុំបិណ្ឌនេះឯងរឿងតាក់ទងនឹងបុណ្យភ្ជុំបិណ្ឌនៅក្នុងគម្ពីរព្រះត្រៃបិដកព្រះអគ្គថាមាននិយាយតាក់ទងទៅនឹងពិធីបុណ្យកាន់បិណ្ឌគឺគម្ពីរបេតវត្ថុបកស្រាយអំពីរឿងប្រែតគម្ពីរអានិសង្សបិណ្ឌនិយាយអំពីផលនៃការធ្វើបុណ្យគម្ពីរពិជាថោឬគម្ពីរវិជាថោនិយាយដំណើរអំពីប្រពៃណីរបស់ជាតិខ្មែរដែលជាប់ទាក់ទងមកដល់សពថ្ងៃគម្ពីរវិមានមត្តវត្ថុគម្ពីរធម្មបទជាដើមបើតាមគម្ពីរពិជាថោឬវិជាថោ
miền đầm nà thả cả nốt miền bảy ong thề mùi ong bảy niếm úp ạ cốt thề lộ miền ẩm nai miền ẩn thị bồ chân nắc lúc cậu ba nị môn tật thơ tu sân ạc cách nâu thà nà rộng đại bộ bình gặp đòi bường chế xuân thô dân tháo khăn bần tài đòi ẩn thị bồ rộ bỏ lúc cậu ba nị lệch chanh nữ miền đàm cả chú rốt mùi bần con hữu rịch rốt rút cổ lục công nơ lơ đàm ca chủ nú hay ca chủ nú có hóa cắt thàn rộp đà thuê oi bởi ống bởi kia sửa mình bình đào oi bà bò đào plưng cầm đào thàn rộp lại rí ai bụ sàn rộp vinh còn tại đăng thà bởi ốc bà có thể lộ nị môn tàu phliếm có thuê oi bụ sàn rộp đèn nút miễn cá phía bà liàng khẳng bộ sản nổ tiếng nổ miền ca cao khai nổ phía ổ cha ní hiàng khăn còn nóm khăn ý cho mọ ọp ọ xa tố hay xu ổng bì rửa thi bà rửa mây rửa bọ bệ ổng lụ của bàn bình dô xâm đánh thó mở tế xná ôi bộ sản nổ tiếng nổ xa đạp khói mô lụ của bàn lìa trò lọp mò than mà nục vinh hay bộ sản nổ tiếng nổ của bàn tập đàm phía thà ตู้เปรตบังกลมเตียงอ้อคณีสับทั้งไงลุมบะเวตเนียนนะนากับดาวเพลิงนรุนาอัตหะมันดาวมีนสักซาโลหัตนาเลือโยอาหะโพตุชนหรือก็ปัจจัยบุญหมออุปธรรมขยมมาดองนาเตคือขยมอัดเคลียนนุคลังนะรุกีพิธิจุงงือนำกัดก็มีนจราได้แฮตนิบาเปรอองในมนตรทานมนุษย์ลุวิ้งสูงเปรอองมิตาสับไลอ้อยบองโอนหยิดมึดไม่เอาจิตโดนจิตตาเราบอกขยมเถิดบ่นนิมนต์เปรซองมอดักบันหรือการบันพองรุใช้สับสายโปสับซาถูกกาพลานิซังบ่นดักบันดอกตูเปรบังกลมติงออกเนียพองตามใบอ้อยบานพอลช่วยอุปถัมภ์อ้อยบานแชทสกอปสกอลบัตตุวิตานีต่อเติมพระองค์ปักกุฏิก็นวมโยบันดำเถียงลุเติมกราบบงกรมตูสไดเนียนีนับเป็นลุกรอนแต่ทวายประโปปนังสไดก่อเทวเชียจดหมายสับสายดาวปจีริกรุปคณีขนองประริจีในจักรการปจีดำใบอ้อยปจีริแต่อ้อเธอบ้นดักบ้นหรือการบ้นนกนงรถดาวซาโดยนำพญาติธาอ้อยเธอจำในทั้งไงมือรู้ใครเพ็ดบดโรโหดดาวดับแรมรู้ใครเพ็ดบดหรือดักแค่โดยเหตุนิหายแต่นำอ้อยเมียนปฏิบนการบ้นปปัยนี้ตามปีเปลนุโรโหดมาต่อสับทั้งไงนี่พิธีบรรพชมบรรมีดามของนายนสัมไมโกนาเปดาปจิจุนเพื่อตามสัตว์มุนเปรอะปรุมหรือเปรอะพุทธศาสนาปัสสันบายงตัดตามเปรอะกปีได้เตะตรงตอนนั้นพิธีบรรพชมบรรคือมีพิบส่งสมานจราปันแต่เปรอะกปีดำบงมินจบเปียปวนประซองปรามอองบานจอจ้าจะมวยโปรลึงขมอยขนงเปรียกุมปีตีปีมันตรีริชกาหนึ่งตีเฮียนจิจราบานตัดตูลบัญชีระบบสดักไอตัดทั่วสังเครียมนูเลือสังเปิลนูไปยกปุกเกบานจูบจะมวยหนึ่งโปรลึงขมอยอัดเคลียมมันตรีริชกาหนึ่งตีเฮียนบานสูทาแต่ปุยเยอะอาจเอาจำในอาหารแต่เอาเนี่ยได้ตามระเบียบหนาปรุงขมอยบานฉลายเนี่ยอาจเอาจำในอาหารต้มมนุษย์มันเนี่ยขนมจำนอมเนี่ยเต็งอ้อได้ประดับบัดเซอร์หรือเซอร์ผลใบได้หาชุมพรบปุยเยอะใบยงตัวตามประติกุลโอสามบานอ้อยดังถ่าเจียวนะมหาอิคือประสองปุตสนาบันดาครุปตีกันไลน์ดับใบบันบาดมันทาจูบหนึ่งอากาศเทียด
ក្រោយយ៉ាងណានោះទេក្រោយមកក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នដែលជាអ្នកតស៊ូដ៏ខ្លាំងក្លានៃព្រះពុទ្ធសាសនាបានគ្រប់គ្រងនិងផ្ដល់ព្រះសង្ឃពុទ្ធសាសនានៅរបស់ចាំបាច់ចំនួន 4 គឺសម្លៀកបំពាក់អាហារជំរកនិងថ្នាំពេទ្យ ស្ដេចដឹងថានៅពេលដែលព្រះសង្ឃដែលបានបាត់ក្នុងរដូវវស្សានេះជួបប្រទះនឹងភ្លៀងផ្គរយ៉ាងខ្លាំងស្ដេចមានចិត្តអាណិតអាសូរដល់ព្រះសង្ឃយ៉ាងខ្លាំងដូច្នេះបានឆ្នើសុំមិនឲ្យព្រះសង្ឃដែលបានបាត់រយៈពេល 3 ខែរៀងរាល់រដូវវស្សាដូច្នេះស្ដេចក៏បានអំពាវនាវដល់ប្រជាជនទាំងអស់ឲ្យផ្ដល់ ជូននៅអាហារនិងតម្រូវការមូលដ្ឋានផ្សេងទៀតសម្រាប់ព្រះសង្ឃក្នុងរយៈពេលនេះអ្នកដាតាមព្រះពុទ្ធនឹងទទួលបានកុសលផលបុណ្យជាច្រើនជាលទ្ធផលមានមនុស្សកាន់តែច្រើនបានផ្ដល់នូវតម្រូវការចាំបាច់ទាំង 4 ដល់ព្រះសង្ឃនិន្នាការនេះបានបង្កើតឲ្យមានគម្ពីរមួយ ទៀតស្ដីអំពីពិធីបុណ្យភ្ជុំបិណ្ឌតាមការអានគម្ពីរនិយាយថាព្រះធេរៈមួយអង្គព្រះនាមព្រះឧបកុទ្ធេមានឫទ្ធានុភាពខ្លាំងក្លាអាចចុះទៅឋានរូបបានលោកអាចហោះហើរនៅឋានរូបដោយគ្មានទទួលរងនៅគ្រោះភ័យ អ្នកដែលស្លាប់នៅឋានរុនោះមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅដំណើរទស្សនកិច្ចរបស់លោកហើយធ្វើឲ្យលោកទទួលបាននៅការស្វាគមន៍យ៉ាងកក់ក្តៅហើយលោកបានទេសនាទៅឲ្យពួកនរុទាំងនោះស្តាប់មុនពេលដែលត្រឡប់មកវិញពួកនរុទាំងនោះបានសុំឲ្យព្រះអង្គ នាំជូនសារដល់សាច់ញាតិរបស់ពួកគេនៅឋានមនុស្សលោកថារបស់ពួកគេដែលទទួលរងនៅភ្លើងនរកការអត់ឃ្លាននិងជំងឺយ៉ាងខ្លាំងដូចនេះសាច់ញាតិដែលរស់នៅគួរតែធ្វើបុណ្យដល់ព្រះសង្ឃនិងប្រគេនបច្ច័យ 4 ដើម្បីដោះលែងពួកគេពីការរងទុក្ខនេះ នៅពេលដែលព្រះធេរៈវិលត្រឡប់មកវិញក៏នាំសារថ្វាយដល់ព្រះមហាក្សត្រព្រះមហាក្សត្របានបញ្ជាឲ្យមនុស្សទាំងអស់បរិបពិធីបុណ្យកាន់បិណ្ឌដែលមានរយៈពេល 15 ថ្ងៃដើម្បីឧទ្ទិសកុសលទៅឲ្យសាច់ញាតិទាំងឡាយដែលស្លាប់ទៅដូច្នេះពិធីបុណ្យភ្ជុំបិណ្ឌកើតមានចាប់តាំងពីពេលនោះមក មូលហេតុដែលបរិបពិធីបុណ្យភ្ជុំបិណ្ឌគឺប្រជាជនខ្មែរក៏តែងតែចង់ចាំនិងយល់គ្រប់គ្រប់គ្នាថាបុណ្យភ្ជុំបិណ្ឌគឺជាការធ្វើបុណ្យដាក់បិណ្ឌដើម្បីឧទ្ទិសដល់ប្រេតបុគ្គលជាឪពុកម្ដាយបងប្អូនសាច់ញាតិទាំងឡាយដែលបានចែកឋានទៅហើយមិនដឹងថាទៅចាប់កំណើតនៅលោកខាងមុខនោះជាអ្វី ប៉ុន្តែបើតាមអត្ថបទរបស់លោកសុងសៀវវិញការធ្វើបុណ្យភ្ជុំបិណ្ឌពុំមានន័យតែប៉ុណ្ណឹងទេគឺលោកបានបកស្រាយដោយលើកយកអត្ថន័យចំនួន 3 គឺដើម្បីឧទ្ទិសកុសលចំពោះពេទ្យបុគ្គលឬក៏ប្រែតបុគ្គលដែលពាក្យបេតជាពាក្យបាលីហើយពាក្យប្រែតជាពាក្យ សំស្ក្រិតដើម្បីឲ្យមានបានសេចក្តីសុខចម្រើនសេរីសួស្តីកើតមានពីផលទានរបស់ខ្លួនដើម្បីបង្កើតសាមគ្គីរបស់ជាតិគឺការស្រស់ស្រួលគ្នាទាំងពេលវេលាកំណត់ទៅការធ្វើនំគោមអន្សមពេញទូទាំងព្រះរាជាណាចក្រកម្ពុជាយើងក៏អាចកត់សម្គាល់នៅពាក្យមួយទៀត បុណ្យសែនដូនតាដែលជាពាក្យសាមញ្ញសម្រាប់ប្រជារាស្ត្រខ្លះព្រោះថាពាក្យទាំងពីរគឺមានន័យដូចគ្នា
Cá phi sầm mai bồ ra nà cá kết thơ phi thị bọn ní cư đâm bay riệp chom thơ sang ở phuất tụm nốc bông rong bạch sáng đại công chăm vật xá khăn ông vót rì áp bêl bay khai chạp tăng phi thang ngay chô bạch vật xá ở hô tờ thang ngay chênh bạch vật xá Nốc nông sầm nê cá bồ ra nà bàn cha thà đòi nốc nông rốt đào vật xá miên phliêng thuyệt chỗ chóm rô lấm Sách thuê ai miền ca lũng bạc đào bạc xong khăn nông bèo thuê cô chó bàn bàn. Hát được chân này tớp bàn đà bột bò rửa sát nông phân nế riêng chóm bạc thị bọn ní. Đâm bây cuộc cung bạc xong bạc chàm thang ngay rồi hốt đào thang ngay chênh vô xa. Mà giang vinh tiết nông nông bạc thị bọn ní. Cứ thuê lang đâm bây bạc xa ở tích của sao đào bạc bụa. ប្រែជន់ញាតនិងញាតទាំងប្រាំប្រសណ្ដានព្រមទាំងដំណរញាតច្រើនមហាកបៈនុផងដែរតាមរយៈអនុភាពនៃសង្កតាតេខិណាទៀនដែលរុះរងទុកវេទនាកើតជាប្រែតមានកម្មពីជាប់ទុះធ្ងន់រងកម្ម ក្រហល់ក្រហាយអត់ឃ្លានទាំងអស់នោះបានរួចផុតពីក្តីលំបាកសោកសៅម្យ៉ាងទៀតប្រជាជនខ្មែរប្រពៃពិធីបន់ភ្ជុំបិណ្ឌដោយសារតែពួកគេបានជំនឿយ៉ាងមុតមមតាមបណ្ដាំចាស់ចាស់ដែលពលណែនាំនឹងអន្តរវត្តជារៀងរាល់ឆ្នាំតតគ្នាមកគេជឿថាសាច់ញាតិដែលបានចែកឋានទៅហើយ មានមេត្តាបិតាជីដូនជីតាបងប្អូនកូនចៅសាច់ញាតិកាទាំងប្រពន្ធសន្តានតែខ្លះមានបាបកម្មត្រូវទទួលទោសនៅឋានរុកកើតជាប្រេតកើតជាអបាយមុខវេទនាណាស់ឋាននោះស្ថិតនៅជ្រៅឆ្ងាយពីឋានមនុស្សមិនអាចមើលឃើញពលឺប្រេតទេក្នុងសម្លៀកបំពាក់ រៀបចំខ្លួនទៅទៀតយួរកាន់ទូលរែកចង្ហាន់ទៅវត្តនៅក្នុងវត្តលោកអាចារ្យត្រូវរៀបចំពិធីបុណ្យរាប់បាតនៅលើឧបដ្ឋានសាលាបន្ទាប់មកលោកអាចារ្យជាប្រធានត្រូវនាំពុទ្ធបរិស័ទវេចង្ហាន់ប្រគេនព្រះសង្ឃវេបាយផតបោ លោកដល់ព្រះសង្ឃធ្វើចក្តានុមោទកិរិយាចប់មេវេនក្រុមនីមួយៗត្រូវរៀបចំម្ហូបអាហារចំណីជុលគំភាពជូនលោកអាចារ្យវត្តព្រមទាំងចាត់ចែងភោជនាហារទទួលភ្ញៀវដែលអញ្ជើញទៅបន់នៅក្នុងថ្ងៃ เวรระบบครวนนุกผ่องได้การประกันตักจังหันดาวประซองเต้าบานทัวลางดับใบอุตตึกกุศลเอาเต้าจิตโดนจิตตาบองโอนหนึ่งใส่เงียบเต็มเพื่อสันดานแต่บานสลับคลายจิตแปดให้เต้าบานจวบคมในขนมนรุขนมกาบะเทียนนรุนี่แปดคลาสเมียนเอากะรุยพอดปิกาจวบเทียรนกรรมในนรุ ขณะได้คลาสเตียเต้าบานกิดดอเลยเอาในกราวนรุเชื่อมันดอหาซ้อนดับใบเต้าตัวตัวโยจมในหนึ่งกุศลผลบอลได้โกนจ้าบานอัตตึกอ้อยให้ดังเต้าตรอลอบเต้าตัวตัวตุกวิตเนียนุกนงนรุมันต่อเตียบนตัวปีปฏิบุญพิมบันนี่เต้าบานมันจับจมปุ่งเหยียดสันดานได้มันบาน នៅក្នុងនរៈក៏ដោយក៏ត្រូវបានគេចាត់ទុកថាអាចទទួលបាននៅកុសលពីពិធីការឧទ្ទិសក្នុងពិធីបុណ្យនេះផងដែរដោយហេតុពុទ្ធសាសនិកដែលមានការមមាញឹកចំពោះកិច្ចការនុកិច្ចប្រចាំថ្ងៃនិងដើម្បីធានាថាប្រសង់ត្រូវបានផុតគង់ជាទៀងទាត់ នោះទើបគេបែងចែកជាក្រុមជាក្រុមដាក់វេនគ្នាយក
នៅព្រលឹមម៉ោង4ព្រឹកប្រជាពលរដ្ឋតែងតែនាំគ្នាដើរទៅវត្តអារាមនានានៅក្នុងភូមិឬនៅក្បែរផ្ទះរបស់ខ្លួនជាមួយនឹងនំចំណីដែលធ្វើរួចជាស្រេច ដើម្បីបញ្ជូនអតិកុសលទៅឲ្យសាច់ញាតិសន្តានចាត់សាច់សារលោហិតដែលបានចែកឋានទៅបរលោកការបោះបាយបិណ្ឌជាសកម្មភាពមួយដែលមិនទាន់មានឯកភាពគ្នានៅក្នុងសង្គមពុទ្ធសាសនិកនៅឡើយដោយអ្នកខ្លះបានចាត់ទុកការបោះបាយបិណ្ឌជាកិច្ចដ៏សំខាន់មួយមិនអាចខានបាននៅក្នុងរដូវកាន់បិណ្ឌ ខណៈដែលអ្នកខ្លះបានអះអាងថាឫគុណថាការបោះបាយបិណ្ឌជាទង្វើមិនត្រឹមត្រូវជាភាពខ្ជិះខ្ជាយជាការធ្វើមិនគោរពទានជាដើមអ្នកដែលជឿថាបោះបាយបិណ្ឌមានប្រសាសន៍គិតថាបោះបាយបិណ្ឌគឺបោះទៅឲ្យពួកប្រែតហេតុនេះទើបនៅតំបន់ខ្លះមិនហៅបាយបិណ្ឌទេគេហៅថាបាយប្រែតចំណែកអ្នកពុទ្ធ និយមខ្លះទៀតបានអះអាងថាការបោះបាយបិណ្ឌជាការធ្វើទៀនមិនត្រឹមត្រូវតាមការបង្រៀនរបស់ពុទ្ធឡើយទន្ទឹមនឹងនេះដែរពួកគេបានធ្វើការអធិដ្ឋានទៅដល់សាច់ញាតិដែលស្លាប់នឹងបោះបាយបិណ្ឌនៅជុំវិញព្រះវិហារជាពិសេសពួកគេជឿថាវិញ្ញាណទាំងឡាយណាដែលសាច់ញាតិត្រូវបានគេដោះលែងពីឋានរូបឲ្យមកកាន់វត្តអារាមដើម្បីទទួលអាហារពី សាច់ញាតិរបស់ពួកគេនៅពេលយប់វិញ្ញាណពួកគេត្រូវត្រឡប់ទៅឋានរូបវិញនៅពេលព្រះអាទិត្យរះវិញ្ញាណទាំងនោះមានទម្រង់ធំហើយខ្ពស់ដែលពួកគេអាចបោះជំហាននៅលើប្រាសាទបានទោះជាយ៉ាងណាពួកគេមិនហ៊ានធ្វើដូច្នេះទេដោយខ្លាចថាពួកគេបានប្រព្រឹត្តអំពើបាបបន្ថែមទៀតពួកគេបានត្រឹមតែឆោយយំហើយសុំអាហារ វិញ្ញាណទាំងនោះនឹងទៅគ្រប់7វត្តដើម្បីរមើសាច់ញាតិនិងទទួលអាហារពីពួកគេប្រសិនបើវិញ្ញាណទាំងនោះមិនឃើញសាច់ញាតិរបស់ពួកគេមកវត្តនោះទេពួកគេនឹងដាក់មនុស្សសាសាច់ញាតិរបស់ពួកគេនេះហើយជាមូលហេតុដែលសាច់ញាតិគួរតែយកចង្ហាន់ទៅវត្តទោះបីជាច្រើនឬក៏តិចក៏ដោយក្នុងអំឡុងពេលភ្ជុំបិណ្ឌ ការពូនភ្នំខ្សាច់ក្នុងពិធីបុណ្យភ្ជុំបិណ្ឌគឺតាក់ទងទៅនឹងជំនឿព្រះពុទ្ធសាសនាលើកឡើងអំពីការពូនភ្នំខ្សាច់នៅអំឡុងពេលបុណ្យភ្ជុំបិណ្ឌនេះវាជាជំនឿមួយដែលខ្មែរយើងទូទៅយល់ថាវាល្អហើយមានប្រយោជន៍ទៅពួកគេធ្វើហើយបានដាក់លុយទៅតាមភ្នំខ្សាច់នីមួយៗព្រមទាំងអុជធូបស្មាលាកំហុសបាបមួយចំនួនដែល ខ្លួនបានសាងឡើងដោយមិនបានចាប់អារម្មណ៍កន្លងមកការពូនភ្នំខ្សាច់នេះក៏ជាការឧទ្ទិសកុសលមួយជូនដល់ឧបការីជនទាំងឡាយដែលបានលាចាកលោកផងដែរប្រែតនៅក្នុងគម្ពីរព្រះត្រៃបិដកនៃពុទ្ធសាសនានិកាយថេរវាទនៅក្នុងតាមគម្ពីរពុទ្ធសាសនាបានចែងថាមនុស្សដែលស្លាប់ទៅ តែតែកើតនៅទីផ្សេងៗតាមកម្មរបស់ខ្លួនមនុស្សចិត្តអាក្រក់ដែលបានធ្វើបាបកម្មផ្សេងៗលុះស្លាប់ទៅតែងតែកើតជាប្រេតបួនប្រភេទគឺប្រេតដែលចិញ្ចឹមជីវិតដែលខ្ទុះឈាមប្រេតស្រីឃ្លានអាហារជានិចប្រេតដែលភ្លើងឆេះជានិចនិងប្រេតដែលចិញ្ចឹមជីវិតដោយផលដែលបុគ្គលដទៃឧទ្ទិសទៅឲ្យគេតែនិយមជ្រើសរើស ចំថ្ងៃរនោចខែពុទ្ធបុត្រព្រោះពេលវេលានោះព្រះច័ន្ទពុំសូវមានពន្លឺហើយចេះតែងងឹតទៅព្រោះឱកាសនោះហើយដែលយមរាជដោះលែងពួកប្រែទាំងនោះឲ្យមករស់នៅរីឡំជាមួយមនុស្សចាំទទួលភោគផលដែលបងប្អូនសាច់ញាតិសន្តានដែលញាតិទិសឲ្យពួកប្រែតខ្លាចពន្លឺណាស់ប្រសិនបើរយៈពេល15ថ្ងៃពួកប្រែតដើររកគ្រប់វត្តពុំឃើញមានបងប្អូនសាច់ញាតិសន្តានណាធ្វើបុណ្យ
បញ្ជូនកុសលទៅឲ្យទេពួកគេនឹងអត់បាយអត់ទឹកស្រេកឃ្លានរងទុក្ខវេទនាយ៉ាងក្រៃលែងហើយនឹងជេរប្រទុចផ្ដាសាដល់បងប្អូនសាច់ញាតិទាំងឡាយឲ្យហិនហោចទ្រព្យសម្បត្តិប្រត់ប្រាស់ឪពុកម្ដាយប្ដីប្រពន្ធកូនចៅញាតិផៅទាំង7សន្តានមានបុណ្យស្តៀងគ្នានេះដែរបុណ្យភ្ជុំបិណ្ឌជាពិធីបុណ្យរបស់កម្ពុជាប៉ុន្តែក៏មានពិធីបុណ្យសម្រាប់ឧទ្ទិសកុសលផលផងដែរមានភាពស្តៀងគ្នានេះដែរដូចជានៅស្រីលង្កាឧទាហរណ៍ការឧទ្ទិសដល់អ្នកដែលស្លាប់ហើយក៏វាមានភាពបហៈបហែលគ្នាទៅនឹង Ghost Festival នៅតៃវ៉ាន់ផងដែរដែលវាទាក់ទងទៅនឹងការបដិយមរីជាដើមសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌគឺយើងមានប៉ុណ្ណេះអរគុណសម្រាប់ការតាមដានទស្សនានិងក៏សូមអធ្យាស្រ័យរាល់កំហុសខុសឆ្គងក្នុងការរៀបរាប់ជាដើមអរគុណសូមជម្រាបលា